បាទសូមគោរពជម្រាបសួរបងប្អូនបងប្អូនគ្នាបាទសូមស្វាគមន៍មកកាន់ Channel ច័ន្ទតារាលូឡានបាទថ្ងៃនេះខ្ញុំបានមានឡាន Starrage 08 CVX ពណ៌សដ៏ស្រស់ស្អាតមួយគ្រឿងទៀតហើយបាទទើបតែកាត់បានពីម្ចាស់ដើមមកទី1បាទតែមិនដល់ឃ្លាំងព្រឹកនេះទេបាទសម្រាប់លក់សបផ្សាយជូនដល់បងប្អូនបងប្អូនដែលមានជីវភាពថវិកាសមល្មមអាចយកទៅប្រើប្រាស់ជាលក្ខណៈអាជីវកម្មគ្រួសារបាទដូចជាយកទៅដឹកភ្ញៀវទេសចរណាបាទដាក់ខាងសាលារៀនដឹកកម្មកររោងចក្របាទឬក៏ដាក់ជួលតាមខេត្តតាមអីចឹងទៅបាទដើម្បីឲ្យបានចំណូលបន្ថែមទៀតចូលគ្រួសាររបស់បងប្អូនអញ្ចឹងណាបាទជាមួយនឹងឡាននេះគឺតនីជួលឡាយកសាគ្រប់ឡានមូលអត់បុកអត់ប៉ះអត់កាតបាទតនីជួលមួយសែតពីឃ្លាំងទៅបាទហើយមួយទៀតដែរគឺយើងមានលក្ខខណ្ឌបងរំលោះសុទ្ធ 100% សម្រាប់ផ្ដល់ជូនទៅដល់ពុកម៉ែបងប្អូនដែលមិនទាន់មានលទ្ធភាពគ្រប់គ្រាន់ប៉ុន្តែចង់បានមុខរបរបន្ថែមទៀតក្តីឬក៏ចង់ផ្លាស់ប្ដូរមុខរបរថ្មីក្តីអាចបងរំលោះសិទ្ធជាមួយនឹងដៃគូសហការគឺធនាគារបាទអញ្ចឹងធនាគារយើងគឺសិក្សាស្រួលនៅផ្ទះជួលក៏គាត់សិក្សាបាននៅតាមខេត្តជិតឆ្ងាយក៏បានដែរណាបាទអត់ចាំបាច់មានអ្នកធនាមានអីទេកុំឲ្យតែបងប្អូនខូច CVC ឯកសារត្រឹមតែអត្តញ្ញាណប័ណ្ណសភុគ្រួសារសម្បត្តិកំណើតទៅបាទអ្នកលក់ដូរមើលតាមមុខរបរអ្នកធ្វើការមើលតាមប្រាក់ខែទៅតែប៉ុណ្្នឹងទេបងប្អូនអរគ្នាអញ្ចឹងងាយស្រួលមែនតែនបាទអញ្ចឹងបងប្អូនមើលឡាននេះសិនទៅការតុបតែងមានមញ៉េថាច់កាមេរ៉ាកាមេរ៉ា VIP កាមេរ៉ាជាន់ជើងមានហាយមកកាផ្លេរំដងបាទហើយយើងមើលផ្នែកខាងក្នុងឡានដូចខ្ញុំបង្ហាញជូនបងប្អូនអញ្ចឹងបាទយើងយកមកគឺសម្រាញ់តាមមេឡានមកលក់ទេបងប្អូនណាឡានដែលនៅសំណុំល្អបាទដើម្បីលើកកម្ពស់សេដ្ឋកិច្ចដល់គ្រួសារបងប្អូនទាំងអស់គ្នាក្នុងទូទាំងប្រទេសកម្ពុជាបាទដើម្បីឲ្យគាត់មានឱកាសបានយកទៅធ្វើអាជីវកម្មបាទយកទៅប្រើប្រាស់ទាំងគ្រួសារក្តីឬធ្វើអាជីវកម្មក្តីទៅតាមលទ្ធភាពបងប្អូនបាទអញ្ចឹងមួយគ្រឿងនេះខ្ញុំដាក់តម្លៃសមរម្យធូរធូរទេហើយនឹងផ្ដល់លក្ខខណ្ឌបងរំលោះសិទ្ធជូនបងប្អូនដល់ងាយស្រួលទៀតបាទអញ្ចឹងបងប្អូនទាំងអស់គ្នាដែលមានបំណងចង់បានទិញដាច់ក្តីឬក៏បងរំលោះសិទ្ធ 100% ក្តីសូមតាក់តងលេខទូរស័ព្ទខ្ញុំមក340 smart សៃខាន់មិនហ្វូន Telegram មាន3ប្រព័ន្ធហ្នឹងផងដែរឬក៏ឆាតចូល Facebook page មកបងប្អូនណាបាទហើយសម្រាប់ប្រិយមិត្តថ្មីថ្មីជួយ like ជួយ share និងចុច like follow នៅលើ Facebook page អ្នកមួយមកដាក់នៅលើ YouTube ចុច subscribe ហើយដាក់កណ្ដឹងមកបងប្អូនណាបាទហើយនៅលើ TikTok ចុច follow មកអញ្ចឹងឲ្យតែមានឡានថ្មីថ្មីបងប្អូននឹងបានឃើញមុនគេ load ចូលទូរស័ព្ទដៃបងប្អូនភ្លាមចឹងដល់បងប្អូនអាចឡើងមកទិញតន់ឡានដែលខ្ញុំកំពុងថតហ្នឹងឯងណាបាទហើយឡានយើងយកទៅប្រើសម្បកកង់ថ្មីបាទឈ្នាន់ជាន់ជើងបាទហើយការតុបតែងភ្លើងសញ្ញោភ្លើងអីក៏មានហើយម៉ាសេតណាបងប្អូនមើលទៅគ្រឿងក្នុងគ្រឿងអីក៏អីស្រោបពុកម៉ាសិនតិចម៉ាសិនអីមកកំ ple តែម្ដងបាទបាទចឹងបងប្អូនពុកម៉ែយាយតាណាដែលមានបងកូនកូនឬក៏មានបងប្រុសបងប្រុសអីហ្នឹងបាទគាត់ចង់មានចំណូលបន្ថែមទៀតបងប្អូនណាបាទឬក៏ចង់ផ្លាស់ប្ដូរមុខរបរថ្មីយកដឹកភ្ញៀវរត់តាក់ស៊ីក្តីបាទដើម្បីឲ្យមានសេដ្ឋកិច្ចគ្រួសារល្អជាងរាល់ថ្ងៃហ្នឹងទៅបងប្អូនណាបាទមានបន្ថែមមុខរបរអីថ្មីថ្មីទៀតទៅបាទយើងចេះតរនេះរនោះទៅគឺបានចំណូលត្រឡប់ទៅវិញកុំឲ្យតែយើងយកឡានហ្នឹងទុកចោលអត់បានលុយទេបាទហ្នឹងហើយអញ្ចឹងសម្រាប់ឡានបងប្អូនណាមកដល់ផ្ទាល់ដល់ឃ្លាំងមកឡានដែលខ្ញុំថតទៅខ្ញុំប្រាប់ត្រង់ហើយនឹងធានាទៅលើលិខិតផ្ដិតមេដាយជូនទៅលើឡានមូលអត់បុកប៉ះកាត់តគឺធានាជូនឯកសារគ្រប់មួយសែទៅបានធានាគេគាត់អាចសហការមួយឃ្លាំងយើងបានបាទដោយសារយើងលក់គឺផ្ដោតទៅលើទំនុកចិត្តគុណភាពរាយតម្លៃយើងក៏ដាក់ធូរថ្លៃសមរម្យដែរបងប្អូនណា
តម្លៃក្រោមហាងឆេងទីផ្សារបាទលក់យកចំណេញតិចតួចដើម្បីឲ្យបងប្អូនយើងមានការងារច្រើនកុំឲ្យមានចំណាក់ស្រុកអីចឹងទៅបាទកាលណាយើងមានរបស់យើងចេះតែឆ្នៃដឹកនេះដឹកនោះទៅបាទដឹកភ្ញៀវបាទឬក៏ជួលដឹកសាសឬក៏ដឹកកម្មកររោងចក្រកែឆ្នៃផ្សាយផ្សំទៅគឺបានលុយទៅឲ្យបងប្អូនណាបាទអញ្ចឹងបងប្អូនយើងដែលមើលទៅមានគំនិតចង់បានយកទៅប្រកបរបរណាតាក់ទងមកបាទតនីទាំងតម្លៃតនីនឹងការសិក្សារំលោះគឺងាយស្រួលណាបាទអ្នកផ្ទះជួលក៏សិក្សាបានអត់បញ្ហាទេកុំឲ្យខូចស៊ីវីស៊ីបងប្អូនណាបាទស៊ីវីស៊ីល្អអូខេសិក្សាតាមមួយថ្ងៃដកឡានបានហើយបាទអញ្ចឹងវីដេអូនេះខ្ញុំក៏មានប៉ុណ្ណឹងដែរអរគុណច្រើនខ្ញុំផ្លេចជួយ like ជួយ share និងចុច subscribe ចុច follow ដើម្បីទទួលបានវីដេអូថ្មីជាមួយនឹងខ្ញុំបាទទៀតអរគុណច្រើនបងប្អូនអរគុណបាយបាយ